ម៉ែបងប្អូនទាំងអស់គ្នាអ្នកលក់សូមបង្ហាញអំពីប្រភេទតង់ជូនបងប្អូនទាំងអស់គ្នាប្រភេទតង់មានប្រភេទកូរ៉េធម្មតាហើយនិងខ្មៅ UV បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចំណាយតិចចាបងប្អូនអាចប្រើប្រាស់ជាមួយកូរ៉េធម្មតានេះបានដោយកូរ៉េធម្មតានេះអត្ថប្រយោជន៍របស់វាគឺបងប្អូនប្រើនៅក្នុងទីតាំងម្លប់គឺអត់ងាយខូចទេចាតែបើសិនជាបងប្អូនប្រើប្រាស់ត្រូវពន្លឺថ្ងៃញឹកញាប់រៀងរាល់ថ្ងៃបងប្អូនអាចប្រើប្រាស់ជាមួយខ្មៅ UV នេះដោយសារតង់ខ្មៅ UV នេះគឺមានចាសារធាតុការពារកម្ដៅថ្ងៃបានខ្ពស់ដែលអត់ងាយធ្វើឲ្យតង់នេះផុយស្រួយអញ្ចឹងបងបងដែលទិញយកទៅបាំងសម្រាប់ការពារឬក៏បាំងសម្រាប់គេងអីគឺស្រួលល្អអត់មានចាំងពលឺជះចូលភ្នែកបងប្អូនទាំងអស់គ្នាទេចាអញ្ចឹងសម្រាប់បងបងដែលត្រូវការប្រភេទតង់ខ្មៅ UV នេះចាយកទៅលក់បន្តឬក៏បងប្អូនទិញយកទៅប្រើប្រាស់អាចធ្វើការតាក់ទងបានហើយក៏អរគុណដល់អតិថិជនខាងខ្ញុំដេរួចរាល់អស់ហើយផ្ញើជូនបងនៅថ្ងៃនេះតែម្ដងអញ្ចឹងព័ត៌មានលម្អិតអំពីតង់ឬក៏ចាអីវ៉ាន់ផ្សេងផ្សេងដែលខាងខ្ញុំមានលក់ពុកម៉ែបងប្អូនអាចចូលក្នុង chat បានវីដេអូនេះខ្ញុំថតនៅថ្ងៃទី12ខែ1ឆ្នាំ2026វេលាម៉ោង5រសៀលអរគុណច្រើនសម្រាប់ការទស្សនាវីដេអូសំណាងល្អ។